ីថ្ងៃទី21ខែមេសាឆ្នាំ2024អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានសហការជាមួយសមត្ថកិច្ចពាក់ព័ន្ធធ្វើការដុតកំទេចចោលនៅបំណែកសត្វចំនួន 7,595 គីឡូក្រាមបន្ទាប់ពីបង្ក្រាបបានពីឈ្មួញលួចនាំចូលគ្មានឯកសារតាមច្រកអន្តរជាតិដងនិងច្រករបៀងកាលពីថ្ងៃទី20ខែមេសាឆ្នាំ2024We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកតាមរបាយការណ៍របស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបង្ហាញថាការបង្ក្រាបការនាំចូលសាច់ខូចគុណភាពនេះបានធ្វើឡើងចំនួន2គោដៅផ្សេងគ្នាដោយគោដៅទី1នៅតាមមាត់ច្រកអន្តរជាតិដងដោយដកហូតបំណែកសាច់មាន់និងគ្រឿងក្នុងមាន់ចំនួន395គីឡូក្រាមដែលឈ្មួញធ្វើសកម្មភាពបំបែកជារូបភាពតូចៗជញ្ជូននៅថ្មើរជើងនាំចូលមកផ្ទៃក្នុងប្រទេសដែលខុសច្បាប់និងគោដៅទី2នៅតាមច្រករបៀងនៅក្នុងភូមិសាស្រ្តស្រុកស្វាយជេខេត្តបន្ទាយមានជ័យដោយដកហូតកោះមន់និងជើងទាចំនួន 7,200 គីឡូក្រាមដែលឈ្មួញលួចដឹកជញ្ជូនតាមរថយន្តដឹកអ្នកដំណើរពីគ្រឿងនាំចូលមកក្នុងផ្ទៃប្រទេសដោយខុសច្បាប់បើតាមអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាការបង្ក្រាបនេះគឺដោយសារតែការនាំចូលគ្មានឯកសារវេចខ្ចប់គ្មានអនាម័យនិងដឹកជញ្ជូនមិនត្រឹមត្រូវតាមស្តង់ដារនាំឲ្យខូចគុណភាពមិនអាចប្រើប្រាស់បាន